រោគរាបំផុតគឺ part 2នេះហើយហើយក៏ជាវគ្គមួយដែលស្លន់បំផុតដែរចឹងផឹកឡើងមកបានមកញ៉ាំអីនៅចិត្តអូតែហ្នឹងហើយគេញ៉ាំហ្វឺហើយខ្ញុំញ៉ាំបាយឆាឡើងអៀចមកហើយសំខាន់ចាក់កទៀតមួយចានឡើងចិត្ត4រៀលចេញពីហ្នឹងក៏បានមកញ៉ាំកាហ្វេនៅចិត្តហ្នឹងហើយកាហ្វេនេះគឺជាកាហ្វេមួយដែលវារៀងល្បីណាស់នៅក្នុងប្រទេសវៀតណាមហើយក៏បានដើរមើលអាភូមិអ៊ីតាលីនៅចិត្តហ្នឹងហើយក៏បានដើរមកដល់ភូមិចិនតែពេលហ្នឹងគិតខុសដែរដែលចំណាយពេលអត់ប្រយោជន៍ទៅលើភូមិចិនហ្នឹងច្រើនឡើងកន្លះថ្ងៃសារតែមួយមួយដូចខ្លួនឯងតារាអញ្ចឹងថតរូបគ្រប់ប្លង់ទៅក៏បានជក់នៅគៀងរាប់ម៉ោងនៅកន្លែងហ្នឹងនៅក្នុងហ្នឹងក៏គេមានដូចជាកៅអៅសម្រាប់ស្ដេចហើយមានអាវុធអីខ្ញុំអត់សូវចេះភាសារាជស័ព្ទទេអត់ដឹងគេហៅអីខ្ញុំអត់ដឹងថាក្នុងហ្នឹងវាជាលក្ខណៈបែបចិនដឹងជប៉ុនដឹងកូរ៉េមិនដឹងណាដឹងត្រឹមតែផ្ទះអាគារគេហ្នឹងគេអាចរុញចល័តទៅមុខទៅក្រោយបានដើរទៅក៏គេមានប្រាប់តាមមាន show អីមួយទៅពេលហ្នឹងគិតតែគេទៅមកទាលុយដើម្បីចូលមើលតែមានណាមើល free ដល់ហើយសំខាន់មកអ្នកមើលមានតែប្រហែលអ្នកដល់10នាក់អាហ្នឹងវាជាលក្ខណៈដូចជាល្ខោនរបស់វៀតណាមរបស់ចិនដឹងអត់ដឹងរបស់ប្រទេសណាបន្លែជក់មើលភ្លេចដល់ម៉ោងគិតតែខ្លួនឯងទៅទៅលេងមកកន្លែងទៀតហើយមកដល់កន្លែងមួយមួយមួយទឹកញ៉ាំបាយថ្ងៃអីមកដល់នេះវារៀងថ្ងៃទៀតចឹងពេលវាមានតែ4ម៉ោងជាងទេចឹងអាដំណើរដ៏ស្លន់បញ្ញាបញ្ញាប់ហ្នឹងក៏ចាប់ផ្ដើមកើតឡើងម្ដងទៀតចឹងមកដល់ផ្ទះបានមកដើរលេងកន្លែងកូនក្មេងហើយសំខាន់ណាស់កន្លែងជិះនេះឡើងស្ងាត់អត់មានមនុស្សជិះហើយជិះតែគ្នាតែ4នាក់ហ្នឹងហើយពេលហ្នឹងគេនិយាយភាសាវៀតណាមទៀតដល់ដឹងថាគេនិយាយពីអីតែភ្លើងគេហ្នឹងជិះប្រហែលជា5នាទីហើយលឿនវិញដូចក្តាមវាអញ្ចឹងបន្ទាប់ពីជិះអត់តែភ្លើងហ្នឹងហើយក៏បានដើរមកមួយកន្លែងទៀតហ្នឹងដែលគេជិះ slide ពីលើកំពូលអាក្បាលពោះហ្នឹងចុះមកក្រោមឃើញគេឆ្នៃអញ្ចឹងវាមានអារម្មណ៍ថាវាលយតំណងមួយយ៉ាងហើយជើងជិះហ្នឹងគឺយើងត្រូវការមានកណាត់មួយដើម្បី slide ពីលើចុះមកក្រោមហើយកម្ពស់ពីលើទៅក្រោមហ្នឹងគេមានពីរដំណាក់កាលមានអា5ម៉ែត្រហើយនិង15ម៉ែត្រពួកខ្ញុំក៏បានជិះអា15ម៉ែត្រហើយជិះទៅមានអារម្មណ៍ថាជិះដូចតែ slide កូនក្មេងដែរហ្នឹងចេញពីហ្នឹងក៏បានដើរមកភូមិប្រទេសអេស៊ីបដែលក្នុងហ្នឹងវាមានដូចជារូបសំណាកអីផ្សេងផ្សេងដូចជាស្ដេចផារ៉ាអុងហើយនៅក្នុងភូមិអេស៊ីបនេះវាតំណងដែរដោយសារតែវាមានរូបសំណាកទីទេពហើយនិងស្ដេចផារ៉ាអុងអីជាដើមហើយវាមានសាលាចារឹករបស់អេស៊ីបពីដើមទៀតហើយចូលខាងក្នុងហ្នឹងក៏គេមានឆ្នៃដូចជាកន្លែងលេងសម្រាប់កូនក្មេងនិយាយទៅគឺក្នុងនេះគេធ្វើមិនតាក់ទងនឹងអារបៀបអរិយធម៌ពីដើមរបស់អេស៊ីបដោយហើយក៏គេមានអា holograph នេះដែរហើយសំខាន់នៅក្នុងនេះមានហ្គេមឲ្យលេងមួយគ្នាទៀតចេញមកវិញព្រោះគ្នាជិះអានេះអត់មានអាគេហ៊ានជិះទេដោយសារខ្លាចចេញបាយមកវិញអានេះវាមើលទៅវារៀងទៀបដែរតែវាមកមុំចេញបាយដែរហ្នឹងចេញពីភូមិអេស៊ីបឥឡូវមកដល់ភូមិអាឡាដាំងម្ដងហើយក្នុងហ្នឹងក៏គេមាន show អាឡាដាំងដែរតែអត់បានចូលដោយសារតែអត់ទាន់ដល់ម៉ោងគេ show ក៏បានដើរមកដល់អាពិភពបាតសមុទ្រហើយនៅក្នុងហ្នឹងក៏គេមាន show ដែរតែមកដល់ហ្នឹងវាអស់ show នាងមួយឆាយមានតែ show គេដាក់ចំណីត្រីឲ្យចឹងនៅក្នុងហ្នឹងដំបូងស្មានតែគេប្រើកញ្ចក់ព្រីកឃើញវាឃើញត្រីធំធំពេកតែដល់ពេលមនុស្សចោះមកមានណាត្រីធំជាងមនុស្សទៀតតែស្ដាយដែរអត់បានមើល show របស់មច្ឆាគេមានមច្ឆាគេចោះហែនៅក្នុងហ្នឹងចង់ដឹងតាមមច្ឆាគេហៅមិនបានទៅមុខរួចដំបូងគិតតែនៅក្នុងហ្នឹងវាមានតាមបន្តិចហ្នឹងទេដល់ពេលដើរចូលទៅក្នុងទៅវាមានរឹតតែច្រើនជាងហ្នឹងទៀតវាមានតាមប្រភេទត្រីមួយមួយនិងប្រភេទសត្វក្នុងបាតសមុទ្រផ្សេងផ្សេងនិយាយទៅនៅក្នុងហ្នឹងចង់ត្រីប្រភេទមិនអាទឹកជ្រៅណានៅក្លុកក្លៀតណាក៏វាមានដែរនិយាយទៅសឹងតែគ្រប់ប្រភេទមួយចំណោមត្រីទាំងអស់នៅក្នុងហ្នឹងមានអារម្មណ៍ថាត្រីមួយនេះវារៀងស្អាតជាងគេដោយសារតែពណ៌របស់វាចាំងផ្លាតមកក្រៅទៅឃើញពណ៌ក្រហមឆ្លោះហើយឥឡូវបានមកឃើញប្រាសាទខ្មែរនៅក្នុងហ្នឹងទៀតពេលឃើញគេចេះច្នៃដាក់ប្រាសាទដាក់អីយកទៅក្នុងនឹងដាក់តាំងមួយត្រីទៅមានអារម្មណ៍ថាឃើញវាស្អាតមួយយ៉ាងដែរអាបបែលនេះវាហែដូចសត្វនៅលើមេឃណាធ្វើមើលតែវាមានស្លាបហោះដូចសត្វបក្សីហើយអានេះដំបូងមើលអំផ្លែស្មានថាលក្ខណៈដើមឈើរុក្ខជាតិតែតាតាមពិតទាំងត្រីទាំងចលេអាត្រីធ្លាប់ឃើញនៅក្នុងវីដេអូពីមុនអាត្រីហ្នឹងថ្គាមវារឹងដាក់អីដាច់ហ្នឹងអានេះគឺជា stone fish ដែលជាត្រីមួយដែលមានពឹសខ្លាំងជាងគេបំផុតមកចំណោមត្រីទាំងអស់នៅលើពិភពលោកគឺពឹសវាគឺអាចធ្វើឲ្យមនុស្សស្លាប់បានហើយ lobster នេះមើលអញ្ចឹងឃើញតូចតែនៅក្រៅវិញផើប៉ិនកផ្លូវខ្ញុំហើយសំខាន់អាត្រីនេះមើលមុខវាឡើងខ្មើតហ្នឹងដូចអាក្នុងតួជប៉ុនណាអាអន្តងនេះដែលខ្ញុំខ្លាចជាងគេហ្នឹងធ្លាប់ឃើញនៅការនៅញ៉ាចាងទូចអានៅនេះឡើងប្រប៉ុណ្ណានៃហើយសំខាន់ឡើងប្រប៉ុនកផ្លូវខ្ញុំ ពេលហ្នឹងអត់ expect ទេពេលដើរមកដល់អាតំបន់ទឹកកកហ្នឹងជឿតែនៅក្នុងហ្នឹងគេអាចយក dolphin មកចិញ្ចឹមបានព្រោះ dolphin ជាសត្វមួយដែលវាស៊ីត្រចៀកខ្លាំងហើយសំខាន់នៅក្នុងហ្នឹងវាមានពូជប្រភេទ dolphin មួយកណោទៀតវាមានអាស៊ីត្រចៀកតិចអាត្រចៀកខ្លាំងអាត្រចៀកខ្លាំងគឺគេចិញ្ចឹមនៅក្នុងទឹកកកក្នុងកញ្ចក់ពេលហ្នឹងអង្គុយឆ្ងល់ចា dolphin នេះវាមានដូច dolphin ដែលធ្លាប់ឃើញធ្លាប់មើលតាមឯកសារសត្វឬធ្លាប់មើលក្នុងវីដេអូពីមុនតែតាមពិតអា dolphin នេះជា dolphin ដែលប្រភេទមានពូជចេញពីប្រទេសអាហ្វ្រិកហើយនេះបានជា dolphin ដែលវាស៊ីត្រជាក់ខ្លាំងចឹងគេធ្វើកញ្ចក់បិទចិត្តដើម្បីឲ្យសីតុណ្ហភាពវានៅក្នុងនឹងត្រជាក់ខ្លាំងរេស្តូរ៉ង់នេះវាមើលទៅយូរលយខ្លាំងឥឡូវដានដើរមកដល់ពិភពត្រីឆ្លាមហើយចឹងនៅក្នុងហ្នឹងគេផ្ទុកទៅដោយពពុជពុកត្រីឆ្លាមគ្រប់ប្រភេទមកដល់ពិភពត្រីធំធំម្ដងនិយាយទៅត្រីក្នុងនេះមួយមិនដឹងប្រហែលគីឡូទេឡើងតែធំជាងមនុស្សទៀតតែពេលហ្នឹងអត់ដឹងថាអាត្រីប្រភេទហ្នឹងវាស៊ីអីទេបានពួកវាធំធំហ៎បន្ទាប់ពីដើរមកពិភពបាតសមុទ្រនៅក្នុងហ្នឹងហើយក៏បានអង្គុយសម្រាកសិនចង់និយាយថាមិនមែន sad អីណាពេលហ្នឹងពងឃ្លានបាយសំខាន់មកដល់ហ្នឹងជួប Travis Scott ទៀតបន្ទាប់ពីដើមមើលនៅក្នុងនឹងអស់ហើយក៏បានសម្រេចចិត្តមកជិះអីលេងនៅក្រៅហើយឃើញអាមួយនេះវាជិះទៅមានទឹកមានអីតំណងគិតថាជិះទៅវាអាចនឹងសើមជោគនំគ្នាទិញអាវភ្លៀងហើយសំខាន់ជួបបុគ្គលិកគេគឺខ្មែរក្រោមចឹងគេអាចនិយាយភាសាខ្មែរបានហើយសំខាន់ញ៉ាអាពួកម៉ាក់ខ្ញុំទៀតជិះហ្នឹងគិតតែអាចនឹងសើមជោគខ្លាំងតែមានណាតាមការពិតវាមិនដូចការគិតដល់ជាក់ស្ដែងវាបាញ់បានតាមបន្តិចហ្នឹងពេលហ្នឹងស្ដាយលុយថ្លៃអាវភ្លៀងដែរជិះគ្រាន់តែសើមបន្តិចចេញពីហ្នឹងក៏បានដើរមករោលេងកន្លែងមនុស្សធំព្រោះកន្លែងកូនក្មេងវាអត់សូវមានអីរំជើបរំជួលទេឥឡូវក៏បានឃើញអា roller coaster នេះនិយាយទៅគាត់ឃើញភ្លាមញ៉ាំខ្ចប់តែដល់ពេលមកឃើញគេជិះមានអារម្មណ៍ថារៀងស្ទាក់ស្ទើរតែគិតថាហេតុអីគេជិះបានយើងជិះអត់បានហើយនិយាយថា roller coaster នេះគឺជា roller coaster មួយដែលវាមានល្បឿនលឿនជាងគេនៅក្នុងអាស៊ីអាគ្នេយ៍យើងល្បឿនវានឹងប្រហែលជា110គីឡូម៉ែត្រក្នុង1ម៉ោងពេលយើងមើលយើងគិតថាវាយឺតទេតែដល់ពេលយើងជិះខ្លួនឯងវាមានអារម្មណ៍ថាមើលអីអត់ចង់ឃើញទេដោយសារតែវាលឿនពេកហើយពេលមកដល់ឡាកន្លែងនេះនឹកឃើញក្នុងអាមីមនិយាយទៅអាប៉ែនឹងចាក់បាញ់ឆាវដល់ពេលដល់ឡាកន្លែងហ្នឹង មកវាញលីហួរដែរ ចង់ឲ្យថាប្រាប់គេសិតតែ21%ដល់ពេលតាមពិតពេលចោះហើយវិលមក99%ឥឡូវដល់វិញពូម៉ាក់ខ្ញុំជិះម្ដងហើយចង់ឲ្យតាមមើលទៅទុកមុខឲ្យបញ្ជាក់ដឹងតាមម៉េចហើយកូនគ្រូកូនម៉ែកូនតាឲ្យមកអស់ហើយហើយដល់មកមុខហ្នឹងក៏គេមានដូចជាការរាំនិងការសម្ដែងឲ្យយើងមើលផ្សេងផ្សេងឥឡូវឃើញបើជើង Cinderella and where is my Cinderella ហើយសបត់នៅក្នុងហ្នឹងក្នុងមួយសបត់គឺយើងអាចប្រើ voucher បានម្នាក់250,000ដងចឹងយើងអាចដូរទៅញ៉ាំអីបាននៅក្នុង restaurant នៅក្នុងហ្នឹងឬក៏ហាងលក់អីញ៉ាំអីហើយក៏អង្គុយនៅចាំគេដើម្បីមើល show នៅយប់ឡើងហើយ show នេះដល់ល្ងិតតិចបានគេលេងប្រហែលជាម៉ោង6ជាងហើយខូចអ៊ំនេះពេលគេ announcement គាត់អត់ចេះគាត់ប្រើ Google Translate នេះឥឡូវដល់ម៉ោង show គេចាប់ផ្ដើម start ហើយហើយនិយាយទៅនៅក្នុងហ្នឹងគឺគេមានភ្លើងពណ៌មានការបាញ់ទឹកហើយមានដូចជា hologram អីវាមើលទៅវាស្អាតហើយលយនិយាយទៅសំខាន់គេមានសាច់រឿងគេថាពីប្រវត្តិមិនតែពេលហ្នឹងអត់បានមើលសាច់រឿងទេឡើងតែមើលតាគេ show មិនគេបាញ់ភ្លើងមិនបាញ់ទឹកមិន តែមកដល់ស្រីចាំទៅដល់វិញអាអូលោកណាចាំទៅដល់វិញ អាភ្លើងបាញ់ឆាបបានហ្នឹងឡើងក្តៅហ្មង Shit. ចេញពីចប់ show ហើយនិយាយទៅទៅសើថាអ្នកធ្វើអាកម្រងហ្នឹងនិយាយទៅផ្ទះពីច្រើនគឺគេទុកចោលហ្មងតែគេទុកដើម្បីតាំងជាលម្អអាសួនគេហ្នឹងមកដល់អូតាវិញមុនទៅសាររាត្រីមួយមួយសបាយអអត់ដឹងតែខ្លួនឯងនឹងជួបរឿងអីគេខ្លះចាំមើលឥឡូវពងនាំនេះជិះទៅ Night Market ហើយសំខាន់ពីអូតាទៅ Night Market ឡើងឡើង20គីឡូហើយសំខាន់មួយមួយដំបូងសបាយអឥឡូវសបាយលេងចេញហើយមួយមួយចាប់ផ្ដើមស្លន់ហើយដោយសារតែខូចពេលយប់ហើយរោជាងគេបិទអស់ទៀតចឹងក៏បានបដើដើរសួរគេផងភាសាដៃជើងផងប្រើ Google Translate ផងហើយពេលច្រើនគេបិទអស់ទៅវាពិបាករោចឹងក៏បាននៅសល់ឡើងពូនេះមួយវគាត់ផងអីផងតែមុនរោជាងឃើញហ្នឹងវែងគ្នាទៀតដោយសារតែអាមួយទៀតវាអត់ប្រើទូរស័ព្ទទៅដល់ពេលជិះបែកគ្នាទៅវែងគ្នាពេលហ្នឹង3នាក់ហ្នឹងជិះដើររោវាតែឯងដោយសារតែវាអត់មានទូរស័ព្ទទេនិយាយទៅអរគុណដល់ពូអ្នកនេះនិយាយទៅគាត់ឈៀងតែគាត់ជួយយើងគាត់ friendly ហើយគាត់ helpful ទៀតគាត់ជួយនិយាយមួយម្ចាស់ម៉ូតូចឹងពេលគាត់និយាយមួយម្ចាស់ម៉ូតូទៅគឺរឿងចឹងចឹងគឺម្ចាស់ម៉ូតូត្រូវជាអ្នកចំណាយលើអាថ្លៃខូចតែដោយសារតាម្ចាស់ម៉ូតូអត់ព្រមទៅក៏យើងព្រមចេញម្នាក់50%ហើយក៏បានឆ្លៀតនិយាយលេងមួយគាត់តិចតួចនិយាយទៅនិយាយមកសន្ទុះដែរស្បោយទ្រូងបានតាមផ្លែតែឥឡូវបុកពោះវិញទៀតហើយដោយសារតែគាត់ថាគាត់ខ្វះគ្រឿងចឹងចាំព្រឹកចាំមកយកបានអត់ហើយពួកខ្ញុំនេះអូតែឡើង20គីឡូពីនេះទៅឥឡូវអស់ជំរើសហើយចឹងមានតែទុកម៉ូតូនៅផ្ញើគាត់នឹងទៅហើយតាំងពីម៉ូតូហើយក៏បានជិះ Grab ទៅ Night Market ដល់ទៅកុំឲ្យខាតជើងដោយសារតែគ្នា4នាក់ចឹងទុកម៉ូតូមួយជិះមួយវាអត់កើតចឹងក៏ជិះឡាន4នាក់ជុំគ្នាទៅទុកម៉ូតូនៅនឹងទាំងពីរដោយសារតែ Night Market ហ្នឹងហើយមួយមួយអស់អារម្មណ៍ហើយចង់ញ៉ាំអីក៏ញ៉ាំលេងឆ្ងាញ់ណាស់ពេលហ្នឹងខូចម៉ូតូមកធ្យមងុំមកដល់ហើយអត់មានលុយចាយទៀតដោយសារតែឲ្យលុយថ្លៃម៉ូតូខូចហ្នឹងហើយនិយាយទៅសណាងដែរដែលបានទៅដូរលុយនៅចិត្តហ្នឹងគេនៅបើកដល់យប់ពេលដូរលុយអស់ហើយមួយមួយនិយាយគ្នាថាអាវជ្រុលចឹងអីឥឡូវញ៉ាំអីមកឆ្អែតទៅចឹងដល់កាត់ឃើញអាហារនេះគឺគេពងចាក់យូរ៉ូពេលហ្នឹងអង់គ្លេសពងប្រកួតមួយស្លូវ៉ាគីហើយសំខាន់មកដល់ឃើញស្លូវ៉ាគីស៊ីអង់គ្លេសមួយទៀតចឹងក៏នាំគ្នាសម្រេចចិត្តថាញ៉ាំអីនៅហ្នឹងទៅគិតតែញ៉ាំបដើបានមើលបដើតែសំខាន់ញ៉ាំមិនតបានម៉ាននោះអាទូទស្សន៍ហ្នឹងគាំងប៉ោះទៀតអត់បានមើលអីទេបន្ទាប់ពីម៉ូតូខូចទូទស្សន៍គាំងហើយមកញ៉ាំអាកន្លែងនេះញ៉ាំអត់កើតទៀតមកហូបមិនដឹងសល់តាំងពីជំនាន់ណាអាមកហូបសល់មកធ្យមងុំអាគិតលុយអស់ឡើងចិត្ត30រៀលទៀតញ៉ាំអីហើយក៏បានខ្ញុំគ្នាបុក Grab ជិះទៅអូតាវិញប្រហែលឡើង20គីឡូជាងនិយាយទៅអស់ប្រហែលជា10រៀលឥឡូវព្រឹកថ្ងៃចុងក្រោយក៏បានជិះទៅយកម៉ូតូវិញហើយសម្រាប់ដែលអ្នកចង់មកគឺខ្ញុំ recommend ឲ្យគេងម្ដុំ Night Market ទៅដោយសារតែវានៅ downtown វានៅកលាលក្រុងជាងគិតថ្ងៃថ្មីដើមខែវាទៅវៃៗនឹងប្រសើរតែសំខាន់មានណាមកដល់មេឃភ្លៀងហើយបន្ទាប់ពីយកម៉ូតូហើយម៉ូតូអស់សាំងទៀតហើយបដើដើររោឡើងមកហត់ហើយចឹងញ៉ាំអីហើយក៏ជិះតាំងហាភ្លៀងហ្នឹងដើម្បីទៅផែឡើងទូកទៅខ្មែរវិញទោះមេឃភ្លៀងប៉ុណ្ណាសំខាន់បាន view មកវិញវាស្អាតហើយសំខាន់ឡើងតិចចឹងសម្រាប់ដល់អ្នកដែលមកខ្លួនឯងគឺកុំតន់ទិញសបុតទូកទៅមកចឹងយើងត្រូវជ្រេពេលខ្លួនឯងសិនចាំពេលទិញតែមកទៅចាំពេលទៅទិញពេលក្រោយទៀតពេលជិះទៅវិញហ្នឹងមេឃវារៀងភ្លៀងចឹងអាលោកវារៀងធំធំដែរតែអាពួកម៉ាក់ខ្ញុំពេលហ្នឹងវារៀងពុលសរសើរខ្លួនឯងដែរខ្ញុំជាមនុស្សមួយដែលជិះអីអត់ចេះពុលទេតែពុលតអូនមួយចឹងពេលឆ្លងមកដល់ហាទៀនវិញយើងបានមកយកម៉ូតូខ្លួនឯងវិញហើយពេលហ្នឹងអត់ទាន់ជិះមកខ្មែរវិញទេក៏ឈៀងទៅជិះទៅលេងឆ្នេររបស់ហាទៀនហ្នឹងហើយមេឃឡើងក្តៅពេលហ្នឹងហើយសំខាន់អ៊ំម៉ាអ្នកហ្នឹងគាត់លេងធ្វើដូចអត់មានបញ្ហាកុយលេងមកស្ទុះហើយថាចង់ទៅជិះអារបៀបដូច roller coaster ចុះមកហ្នឹងតែខ្ជិលដោយសារតែសំបុត្រវារៀងថ្លៃពេកទុកលុយមកញ៉ាំការ៉េមហើយនឹងតកកឈូសវិញភាគច្រើនប្រជាជននៅហាទៀនហ្នឹងគឺគាត់អាចនិយាយភាសាខ្មែរបានដោយសារតែភាគច្រើនគាត់ជាខ្មែរក្រោមចឹងវាយប៉ាសពតចេញវិញឥឡូវដល់ខ្មែរហើយសំខាន់ជិះតាមច្រកថ្មីគេនេះ view ឡើងស្អាតសាហាវអាពេលដវហ្នឹងជិះផ្លូវខុសហ្នឹងដោយសារគិតតែគេធ្វើផ្លូវថ្មីនេះអត់ទាន់ហើយចឹងបន្ទាប់ពីរោកនៅវៀតណាមអស់ចិត្តហើយឥឡូវមកដល់ខ្មែរវិញមេឃភ្លៀងលិចផ្លូវហើយស្ទះឡើងសាហាវហ្មងថ្ងៃស្អែកឡើងហ្នឹងមកមើលកន់និយាយទៅសយជួនសយមកដល់ខ្មែរវិញអាពួកម៉ាក់ហ្នឹងបិទសំបុត្រកន់ហើយត្រូវធ្វើលិខិតសន្យាទៀតហើយត្រូវគេពិន័យទៀតចឹងវីដេអូសយរបស់យើងមានប៉ុណ្្នឹងឯងបាយ។